មួយឆ្នាំមានចូលឆ្នាំតែម្ដងនឹងហើយអ្នកទាំងអស់គ្នាមើលវីដេអូដើរលេងប៉ុណ្ណឹងហើយអត់បានដើរលេងទៀតនៅដេកផ្ទះទៀតចាប់បាត់ហើយដោយសារតែម៉ាស៊ីននៅក្រោយអ្នកទាំងអស់គ្នាដល់ពេលអញ្ចឹងគាត់ប្រវល់ឃើញអត់គាត់ប្រវល់ត្រឡប់ចឹងហើយគាត់ទៅខាងនេះវិញទៅអ្នកដែលអ្នកដែលត្រឡប់ទៅអាផ្លូវចូលមកហ្នឹងគាត់ឡើងជិះទៅទៅវិញទៅវាមកយកលំអងផ្កាដូចឃ្មុំដែរអូបងប្អូនទាំងអស់គ្នាដូនកទឿបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់លូរីជើងភ្នំបណ្ណដែលស្ថិតនៅក្នុងខេត្តបាត់ដំបងបងប្អូនមកលេងខែហ្នឹងរៀងក្តៅតិចអញ្ចឹងជួយទិញមួកគាត់ម្នាក់មួយទៅរៀងក្តៅដែរមួកនេះខ្ញុំទិញតាំងពីនៅសៀមរាបបងប្អូនលូរីហ្នឹងខ្ញុំធ្លាប់ជិះ3បណ្ដងអ្នកទាំងអស់គ្នាទាំងនៅទីរួមខេត្តបាត់ដំបងដែលគេអង្គុយនៅលើក្រែអាស័យហ្នឹងក៏ខ្ញុំធ្លាប់ជិះលូរីនៅជើងភ្នំបណ្ណនេះក៏ខ្ញុំធ្លាប់ជិះដែរក៏ប៉ុន្តែបើទោះបីជាធ្លាប់ជិះច្រើនដងហើយក៏ដោយឲ្យតែមកដល់បាត់ដំបងខ្ញុំដឹងតែឆ្លៀតចូលមកជិះទៀតហ្មងព្រោះថាពេលខ្ញុំជិះម្ដងគឺមានអារម្មណ៍ស្រស់ស្រាយហ្មងអ្នកទាំងអស់គ្នាដោយសារតែយើងជិះកាត់ព្រៃព្រឹក្សាយើងជិះកាត់វាលស្រែខ្យល់ត្រជាក់ល្ហើយមកគឺមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនទែនជិះមកអត់ឡើងពួកគាត់ត្រឡប់មកវិញហើយខ្ញុំជិះទៅអញ្ចឹងដល់ពេលទៅដល់នោះខ្ញុំដើរលេងមកជុំនាំបងប្អូនទាំងអស់គ្នាមើលសួនការមើលកន្លែងញ៉ាំអីមើលកន្លែងគេលក់អីចាំមកជុំអីបាទខ្ញុំជិះត្រឡប់មកវិញដូចពួកគាត់អញ្ចឹងឥឡូវយើងមកដល់ចំណតចុះនេះឃើញពួកគាត់ចាំលូរីអញ្ចឹងមានខ្ញុំជិះមកអញ្ចឹងលូរីហ្នឹងយកអ្នកដំណើរនេះត្រឡប់ទៅវិញដោយសារតែម៉ាស៊ីននៅក្រោយអ្នកទាំងអស់គ្នាដល់ពេលអញ្ចឹងគាត់ប្រវល់ឃើញអត់គាត់មកវល់ត្រឡប់ចឹងហើយគាត់ទៅខាងនេះវិញទៅអ្នកដែលត្រឡប់ទៅអាផ្លូវចូលមកហ្នឹងគាត់ឡើងជិះទៅវិញទៅអញ្ចឹងពេលដែលខ្ញុំទៅវិញខ្ញុំជិះចឹងដែរវីដេអូនេះខ្ញុំនឹងអាប់ឡូតនៅចិត្តចូលឆ្នាំខ្មែរទុកឲ្យបងប្អូនដែលកំពុងតែសប្បាយសប្បល់ក្នុងការដើរលេងឃើញវីដេអូដើរលេងហើយជ្រួលជ្រើមពុះជ្រោលនៅទីហត់កើតដឹងថាហើបគូតឡើងម៉ូតូឡើងមកកន្លែងដើរលេងហ្មងរបៀបថាឥឡូវនេះគឺខ្ញុំកំពុងតែយើង feeling ចូលឆ្នាំខ្មែរមកចំហាយមកខ្លះហ្នឹងសួនកូនបើតែពីកូនបើអត់ឲ្យចូលតើកូនបើមិនឲ្យចូលសួនហ្នឹងពេលចូលសួនផ្កាគឺគេទាររសបត់នេះអញ្ចឹងបងប្អូនកុំឲ្យបាត់ពេលទិញសបត់មកកុំបោះចោលណាមកពីនេះតើក៏ឈូដូចញ៉ាំញ៉ាំនៅលើកពូភ្នំជីសូប៉ុន្តែនេះតែមិនសិនដូចគ្នានេះអូនេះកាន់ដៃមែនណ៎ណ៎ណ៎នោះក៏តាំងល្អមើលឯងតាមពិតគាត់កិនមិនសិនទេឃ្លោកនេះអាឃ្លោកក្នុងរឿងចិនណាអ្នកទាំងអស់គ្នាក្បាច់ស្វឹងក្បាច់អីគេផឹកគេងើយផឹកអាហ្នឹងអញ្ចឹងអាហ្នឹងគេពេលវាយើងវែងអញ្ចឹងតិចមកគេខួងវាគេមានប្រដាប់ខួងដាវយកអាស្នូលក្នុងចិនទៅគេយកសបកហ្នឹងធ្វើឃ្លោកតែនេះដើមបដូលពេជ្រអ្នកទាំងអស់គ្នានេះ
បងប្អូនណាដែលមានតាតាចាស់ចាស់កាលពីមុន10 20ឆ្នាំមុនអីប្រកបជាស្គាល់ទេបដូលពេជ្រតាតាប្រើទៅទិញឆ្នាំស្រាឆ្នាំស្រាឆ្នាំបដូលពេជ្រស្រាឆ្នាំខ្មែរអីហ្នឹងសិតតែអត់តន់រីកផ្កាបងប្អូនទាំងគ្នានេះនេះឃើញអត់វាអត់តន់ដល់ពេលវាត្រូវរីកអានេះវាផែជាអាយុវាអត់តន់ដល់ប៉ុន្តែបើនេះរីកហើយនេះអាយក្របផ្កាជ្រុករាន់ហ្នឹងកាលរៀនវិទ្យាល័យណាទាំងគ្នាទៅស្រីទាំងផោះទៅទិញមកគេសែគ្នាហើយទិញមកពីរកញ្ចប់បីកញ្ចប់ទុយទុយគេហាយដាក់លើតុហើយចៃគ្នាញ៉ាំសបាយហ្នឹងកាលហ្នឹងស្អាតមែនទែនខ្ញុំមិននិយាយលេងខ្ញុំមិនមែនអ្នកស្រឡាញ់ផ្កាជ្រុករាន់ប៉ុន្តែមកឃើញសួននេះស្អាតហ្មងចុះអានេះគេដូចមិនមែនឃុំនេះវាមកយកលំអងផ្កាដូចឃុំដែរយើងចូលទៅក្នុងអញ្ចឹងមានសួនបន្តទៀតបដូរពេជ្រនេះយកទៅផ្ទះបាត់ឡើយ5ស្រាឡើយអានេះឡើងប៉ិនក្បាលខ្ញុំនេះក្បាលខ្ញុំធំប៉ុណ្្នឹងនេះទុយយើងខ្លោងនេះផងនេះដូចកញ្ចោះអញ្ចឹងបងប្អូននេះគាត់ធ្វើរបៀបដូចប៉មហីគាត់យកម៉ូតមួកថ្នោតនោះអ្នកនរនេះមួកស្លឹកថ្នោតខ្មែរយើងស្អាតមែនទែននេះហីគាត់មានរហាត់ខ្សោទៀតពណ៌អីក៏មានដែរនេះខ្ញុំមិនដឹងពណ៌អីខ្លះទេបងប្អូនមើលខ្លួនឯងទេស្រឡាញ់ពណ៌ណាមកមើលពណ៌ហ្នឹងមកយកពណ៌ហ្នឹងមកនេះអាបដូលនេះផ្អែមហីបងប្អូនអ្នកនេះពីណាគេធ្លាប់ញ៉ាំអាផ្កាហ្នឹងធ្លាប់បៀមបដូលអាផ្កាហ្នឹងចេញមុខមកនេះខាងក្រោយមានស្លឹកខ្នងហ្មងហីខាងនោះមានដូងអញ្ចឹងខ្ចីឆ្នាំងរបស់អ្នកលក់បន្តិចមកបាយកុកងោមជូរគ្រឿងសុតខ្នឹងបណ្ដោយបណ្ដោយនេះយើងស្ដាប់សលេងខ្ចោលស្ដាប់សលេងសัตว์យំហើយក៏មានសលេងក្មេងយំដែរព្រោះក្មេងមកលេងនឹងច្រើនមកតាមម៉ែអាហារតាកូនបើហើយខាងមកមិញកាហ្វេកូនបើស្អើកូនបើអានេះកូនបងអត់ឲ្យមកទេកូនបើមិនឲ្យមកឥឡូវយើងមកដល់ស្ពានអ្នកលឿងអីអ្នកទាំងគ្នាស្ពានអ្នកលឿងនៅបាត់ដំបងពីអ្នកលឿងបាត់ដំបងនេះបេះដូងពីណាគេຕົកចោលមួយម្នាក់ឯងតាមពិតបេះដូងត្រូវមាន2សងខាងអញ្ចឹងពីណាគេ single មកដើរខាត់នេះបាននេះបងប្អូនទាំងនេះធ្វើការអស៊ីរងថ្ងៃប្រកប stress ប្រកបជាតបប្រមល់ហើយយើងឆ្លៀតពេលដើរលេងខ្លះទៅបនធំធំពីណាគេអត់បានឈប់នៅម្ពិញងាប់ហើយស្ដាយងាប់ហើយអ្នកទាំងនេះបនធំធំគេដើរលេងគ្រប់ពួកគ្នាយើងមើលវីដេអូអ្នកដើរលេងដូចខ្ញុំខ្ញុំធ្វើវីដេអូកន្លែងដើរលេងឲ្យបងប្អូនទាំងអស់គ្នាមើលឲ្យដេកផ្ទះដែរខាតជីវិតរបស់យើងមួយឆ្នាំមានចូលឆ្នាំតែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាមើលវីដេអូដើរលេងប៉ុណ្ណឹងហើយអត់បានដើរលេងទៀតនៅដេកផ្ទះទៀតចាប់បាត់ហើយសម្រាប់ថាទៅចូលឆ្នាំឯពេលណាក៏ដោយឲ្យតែឃើញវីដេអូដើរលេងហើយយើងរងរៀបងាយដើរលេងមកបើអត់មានអ្នកដើរជាមួយទេប្រាប់ខ្ញុំមកខ្ញុំជូនដើរលេងចេញទៅលុយឲ្យខ្ញុំមកខ្ញុំជូនដើរដល់ណាក៏បានដែរបោះតង់ក្នុងព្រៃក៏បានដែរអញ្ចឹងពេលដែលបងប្អូនទិញសំបុត្រជីឡូរីចូលមកដល់ហើយហ្នឹងសំបុត្រហ្នឹងតាមពិតគឺគេគិតទាំងតម្លៃដែលបងប្អូនចូលមកលេងសួនហ្នឹងហើយនៅក្នុងហ្នឹងឯង17,000ហ្នឹងអូបងប្អូនទាំងអស់គ្នាដូងកន្ទឺនេះអ្នកទាំងអស់គ្នាសិតតែដូងកន្ទឺដូងកន្ទឺហ្នឹងឆ្ងាញ់ណាស់វារបៀបដូងកោបអ្នកទាំងអស់គ្នាដូងកន្ទឺកោបឆ្ងាញ់ហ្មងដូងហ្នឹងកង់គូស្នេហ៍ខបប៉លចំណាយអ្នកនរនេះ10,000ជិះបាន2អ្នកនេះបាទនេះ10,000ខ្ញុំជិះបានម្នាក់ឯងបើចង់ដប់គ្នាដប់ទៅប៉ុន្តែអានោះស្រួលជិះជាងហើយឲ្យកង់នោះ13,000នោះអានោះជិះបាន4អ្នកពេលយើងមកឡូរីខាងនោះដឹងអត់មានហ្មងអញ្ចឹងពេលទៅវិញចាំតើមានឡូរីមកបើយើងមានឡូរីជិះទៅវិញមិញជិះមួយបងប្រុសឥឡូវជួបបងប្រុសដែរជួបគ្នាទេបងបងមកមកណាបងអូក្រុមក្រុមក្រោយនោះក៏ច្រើនដែរ6,000ដែរឡងអរគុណបងប្អូនទាំងគ្នាដែលបានតាមដានទស្សនាវីដេអូនេះអញ្ចឹងជួបខ្ញុំនៅវីដេអូក្រោយបាទ